គប់មកក្តាមទឹកដោអស់លីងអញហាប់ដេកណាពេលផោធម្មតាទៅអើយតាមគួយម៉ែក្តាមប្រៃទៅអើយតាមគួយម៉ែក្តាមប្រៃញ៉ាំដែរមិនទេដល់ចឹងចឹងអីស្អាតណាស់តាហែទឹកអីឆ្ងាញ់ម្ដងមើលកុំអោញតាហែទឹកអីឆ្ងាញ់ម្ដងមើលកុំអោញយេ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 ស៊ីបាយឆ្ងាញ់គេមិនស៊ីគេយយស៊ីអីគេនឹងបែរនឹងចឹងម៉ែណាបានហើយនឹងញ៉ាំបាយទៅហើយនឹងកំពុងញ៉ាំញ៉ាំអីបើអាឡៃញ៉ាំលេងក្ដួយអាហាលីញ៉ៃញ៉ាំលេងក្ដួយអាហាលីញ៉ៃមានអាគេលេងទៀតអូសាននឹងទៅគុំម៉ែអូយទឹកពុះម៉ែក្ដាមប្រៃទឹកពុះម៉ែក្ដាមប្រៃដាំប្រៃដាំបើកហើយញ៉ាំក្តាមប្រៃមកប្រៃពូក្តាប់អាលីងដាក់តែដាក់ហើយទឹកលេងមើលញ៉ាំបាយទឹកគឺដូចម៉ាផឹកទឹកអ៊ូងាប់គឺដូចម៉ាផឹកទឹកអ៊ូងាប់មិនបលឺចាស់មកពីនេះមុខនឹងច្បាស់ក្នុងកាមេរ៉ាស្អាតមុខក្ដួយម៉ាស៊ីក្ដាមញ៉ាំទៅមើលទៅអីសង្ស័យគប់មកក្ដាមទឹកក្ដោគប់មកក្ដាមអូអូមានណាស់ហើយគាត់ណាស់ហើយនួយអាជីទៅនំនេះហើយទឹកស៊ីទឹកទឹកទឹកនំនេះហើយទឹកអីវិញទឹកបឹងយ៉ាឡោមទឹកអីទឹកបុករួយម៉ាបឹងយ៉ាឡោមទឹកអីទឹកបុករួយម៉ាបឹងយ៉ាឡោមអត់ដឹកនឹងទៀតអត់ដឹកអីឡើយមែនណោះមកបឹងហងអញយល់មកយល់មកអីបានបានស្តុបបាយរាយថ្ងៃហើយនេះថ្ងៃអង្គុយញ៉ាំសាច់ញ៉ាំសាយលោតាំងញ៉ាំនឹងខ្វាយថ្ងៃជួយមកស្ទាក់ខ្លាចរៀបបងរត់បានហើយបានហើយស៊ីស៊ីបានហើយហ៎ចុះទៅបានបានបានតាន់ហើយផងយ៉ាងបើលើនេះស្អាតមុខកប៉ែនេះមើលក្នុងកាមេរ៉ានឹងច្បាស់ក្តាមឃើញនឹងក្តាមផ្នែកឃើញនឹងផ្នែករិចពុយពុយពុយអាពុយ
វាសាវិសេសទៀតហ្នឹងរៀនចេះតែខ្ញុំទេដើម្បីតែនិយាយឲ្យគាត់ជួយម៉ែអាយុលមើលជួយម៉ែអាយុលពីបឆ្ងាញ់ណាស់ឆ្ងាញ់អត់ស៊ីឆ្ងាញ់ស៊ីឆ្ងាញ់ហ៎ញ៉ាំថាហៅជើងតកាមេរ៉ាថ្ងៃក្រោយដាក់ឃើញមុខតាប៉ែនេះរហូតឯងអត់ឃើញសោះហេតុតែគេតារាដល់ជួយម៉ែតារាស្អីញាក់រហូតទៅហាងចង្វងដល់ជួយម៉ែតារាស្អីញាក់រហូតទៅហាងចង្វងតារាមានណាភ្ញាក់រេនឯងហ្នឹងហើយជេជេឯងជួយម៉ែអាចគេជេឯងពេញទៅផ្ទះជេជេជេឯងជួយម៉ែអាចគេជេឯងពេញទៅផ្ទះហេតុតែអីរីតែតែអីចាំមានថាអត់ខ្លួនឯងឥឡូវទៅអមងទៅមុនឯងនៅហ្នឹងឯងអស់លុយជិះចូលដល់ម្ដងទៀតយោអូហេតុគេកាន់លុយណោះរីកជួយម៉ែប្រពន្ធកាន់លុយអញ្ចឹងជើអូគេឲ្យអាហ្នឹងផងមកប្រពន្ធកាន់លុយម៉ែប្រពន្ធមានថ្ងៃឈ្មោះជួយម៉ែអាណៃឈ្មោះជួយម៉ែអាណៃឈ្មោះយ៉ាអែដឹងហើយបងហឹងនឹងក្រោយបងមកពីណាជេមកឯងមកហោមួយនឹងទៅមកបងខ្ញុំដឹងទេហុកពីណាជេពីនឹងហើយមកខ្ញុំមកដឹងទេខ្ញុំមិនបាននិយាយជេងាញ់ផងអីមិញថាលេបលេងចូលហើយឥឡូវឆ្ងាញ់ទៀតហើយកុំញ៉ាំច្រើនហែទឹកណៃចាក់ទៅគាត់ឃើញមកចាអាយសាក់នឹកឃើញឈ្មោះពីណាគេមួយក្នុងគ្រួសារអាយមកអត់ពីណាបងរត់ជួយម៉ាបងរត់ជួយម៉ា I believe I can feelវិញវិញមងរត់ម៉ារោមងរត់ម៉ារោរោរោបងណាគេរោរីករោបងណាគេបងអូនឯងទៅគេបាយបាច់មួយរោម៉ាណូអូមានណាមានបាយអូយបានអូយចាន កប់ដែរមើលចេះតែបាក់ប៉ែកាមេរ៉ាហ្នឹងហើយកាន់ទៅវត្តម្នាក់ជាងតោះទឹកទឹកម៉ែអាយកាមេរ៉ាមកដល់
ơi ơi chơi chơi là bò vô cái mà hả tiết tiết.